ចាសូមគោរពនិងជំរាបសួរប្រិយមិត្តទាំងអស់គ្នាជាទីមេត្រីយើងសុបិនថាខ្លួនជាមេតបកាលពីជាតិមុនគេប្រាប់អុយតកោះកំណប់ប៉ុន្តែមិនជឿស្រាប់តែតកោះឃើញសុតែចាតើសុតែអ្វីសូមតាមដានព័ត៌មាននេះទាំងអស់គ្នារឿងរ៉ាវកើតឡើងនៅប្រទេសចិនបណ្ដាសារព័ត៌មានបានចុះផ្សាយពីរឿងរ៉ាវរបស់បុរសម្នាក់ដែលគាត់បានរៀបរាប់ពីការយល់សប្តិរបស់គាត់ថាកាលពីជាតិមុនគាត់គឺជាមេតបជួរមុខដែលដឹកនាំកងទ័ពច្រើនពាន់នាក់ចេញច្បាំងហើយនៅក្នុងការយល់សប្តិនោះបានបង្ហាញពីទីតាំងលក្ខវត្ថុបុរាណនិងវត្ថុដ៏មានតម្លៃជាច្រើនក្រោយមកលោកគាត់ចង់សាកល្បងថាតើពិតឬក្លែងក្លាយដើម្បីស្រាយចម្ងល់របស់គាត់ជាយូរណាស់មកហើយគាត់បានទៅជីករកមើលឃើញសុទ្ធតែវត្ថុមានតម្លៃទាំងអស់ចាគឺច្រើនមែនទែនចាបុរសម្នាក់នេះបានយល់សប្តិថាមានគេមកប្រាប់គាត់ថាគាត់គឺជាមេតបកាលពីជាតិមុនចាហើយឲ្យទៅគាត់កំណប់នៅកន្លែងមួយចាហើយគាត់មិនជឿនោះទេក្នុងការយល់សប្តិនោះចាពេលដែលយល់សប្តិព្រឹកឡើងភ្លាមៗគាត់ក៏មិនបានទៅគាត់នៅទីនោះដែរក៏គាត់បានរំលងរយៈពេលមួយរយៈក្រោយទៅគាត់បានស្រាយចម្ងល់ដោយខ្លួនឯងចាគឺគាត់មិនអស់ចិត្តទៅជីករោគមើលហើយក៏ឃើញមានវត្ថុបុរាណជាច្រើននៅក្នុងនោះចាសុទ្ធសឹងតែជារបស់មានតម្លៃទាំងអស់ចំណាយប្រិយមិត្តទាំងអស់គ្នាយល់យ៉ាងណាដែរចំពោះហេតុការណ៍នេះចាតើយើងអាចជឿទៅលើអបិយជំនឿនេះដែរឬទេចាបើចំពោះនាងខ្ញុំគឺខ្ញុំជឿតើបងប្អូនវិញគិតយ៉ាងណាចាហើយតកតងនឹងព័ត៌មាននេះដែរក៏សូមបញ្ចប់ទៅត្រឹមនេះចាអរគុណបងប្អូនទាំងអស់គ្នាសូមចុច Subscribe និងរូបកណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីៗផ្សាយជាបន្តទៀតចាសូមអរគុណសូមជម្រាបលា